ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទអំពីប្អូនស្រី location 1រៀបអំពីពីពៀនទស្សនភាពយ៉ាងណាចា៎ចា៎ដល់មានចំណងជើងថាញាក់សាច់ទស្សនភាពនេះពេលល្ងាចនៃវិធីមង្គលការប្អូនស្រី location 1ដោយមានការចូលរួមសិតតែតារានិងបុគ្គលិកល្បីល្បីចាតាមានអ្នកណាខ្លះសូមពុកម៉ែបងប្អូនចូលទស្សនាសម្ដាប់ជាមួយនឹងនាងខ្ញុំដោយដែលប្រិយមិត្តនិងមហាជនជាច្រើនបានទទួលជ្រាបរួចមកហើយដែលថ្ងៃនេះគឺជាពេលវេលាដ៏មានសារៈសំខាន់និងមានន័យបំផុតក្នុងឆាកជីវិតសម្រាប់គូស្វាមីភរិយាថ្មីថ្មោងអ្នកនាងចាឈៀងម៉ៃឃីមប្អូនស្រីរបស់លោកខេសូន1ជាមួយនឹងស្វាមីលោកលីសំណិតដែលបានប្ររព្ធធ្វើឡើងនៅថ្ងៃសុក្រទី10ខែមករាឆ្នាំ2020នេះចាចំពោះវិធីហើយចំនួនការពិព្រឹកមិញនេះគឺបានមានការរៀបចំឡើងយ៉ាងអធិកអធមដោយមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសបងប្អូនសាច់ញាតិគ្រួសារទាំងសងខាងសិល្បករសិល្បករនីល្បីល្បីមួយចំនួនដែលកាត់ចាកាន់តែញ៉ាំងឲ្យកម្មវិធីរៀបអាពាហ៍ពិពាហ៍ដ៏មាននៃមង្គលមួយនេះដែរទទួលបាននូវភាពសប្បាយរីករាយយ៉ាងពេញទំហឹងតែម្ដងចាយ៉ាងណាមិញបន្ទាប់ពីពិធីហើយចំនួនត្រូវបានបញ្ចប់ទៅហើយនោះវិធីកាត់សក់ក៏កូនកំឡោះក៏ចូលមកដល់និងកូនក្រមុំក៏បានចូលមកដល់ដែរចាអ្វីដែលពិសេសនោះកម្មវិធីកាត់សក់មានដល់ទៅ3គូឯណោះគឺនាយពាក់មីដៃគូជាមួយនឹងនាងខ្ញុំនាយក្រូចដៃគូជាមួយនឹងស្រីអ៊ីតនិងនាយសាក់ស៊ីដៃគូជាមួយនឹងនាងភីមនេះបើតាមការឡាយផ្ទាល់ទៅលើទំព័រ Facebook Page របស់លោកខេ01ចាចំណែកឯទស្សនវិជ្ជាពិធីមង្គលការនៅល្ងាចនេះវិញយើងឃើញថាមានការអញ្ជើញចូលរួមយ៉ាងកកកពីសំណាក់ភ្ញៀវកិត្តិយសដែលសិតសឹងតែជាសិល្បករសិល្បចានិងបុគ្គលិកល្បីល្បីជាច្រើនរូបហើយក៏មានវត្តមានអញ្ជើញចូលរួមពីលោកជំទាវហ៊ុនស៊ីណាតប្អូនស្រីបង្កើតសម្ដេចដេជោផងដែរកុំអោចាដោយសារតែទស្សនវិជ្ជាដ៏ស្រស់ស្អាតនេះធ្វើឲ្យអ្នកបណ្ដាញសង្គម Facebook និងអ្នកយកសារព័ត៌មានក៏ផ្លែកអារម្មណ៍ណាពុកម៉ែបងប្អូនសិតតែកំពូលបុគ្គលិកហើយនឹងវិធីកចាក៏មានតារាល្បីល្បីក៏មានចូលរួមយ៉ាងកកកតែម្ដងពុកម៉ែបងប្អូនមើលទៅគួរឲ្យសប្បាយណាស់ចាចាអត្ថបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជាចុងក្រោយនាងខ្ញុំក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូម